សួស្តីទៅកាន់បងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹងឆានែលខេកនីអនឡាញហ្នឹងហើយថ្ងៃនេះដែរខ្ញុំមានជាមួយនឹងកម្មវិធីខ្មែរថ្មីទៀតដែរចង់ណែនាំទៅកាន់បងប្អូនទាំងគ្នាដើម្បីធ្វើការណែនាំទៅកាន់មិត្តភ័ក្តិបន្តទៀតដើម្បីយើងអាចធ្វើការរកលុយជាមួយនឹងកម្មវិធីមួយនឹងបានចឹងណាហើយនេះគឺជាកម្មវិធីថ្មីទើបតែខ្មែរយើងទើបតែចាប់ដើមបង្កើតឡើងចឹងណាបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាអាចធ្វើការរកលុយជាមួយនឹងកម្មវិធីមួយនឹងបានតម្រូវឲ្យបងប្អូនទាំងគ្នាទៅណែនាំមិត្តភ័ក្តិបន្តទៀតនឹងទទួលបានជាមួយនឹងលុយរបស់គេ20សេនបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចាប់អារម្មណ៍ជាមួយនឹងកម្មវិធីនឹងកុំភ្លេចតាមដាននៅវីដេអូមួយនឹងឲ្យចាប់បងប្អូនគ្នាដើម្បីដឹងពីរបៀបចុះឈ្មោះហើយណែនាំទៅកាន់មិត្តភ័ក្តិយ៉ាងម៉េចទើបទទួលបានលុយអញ្ចឹងណាអូខេហ្នឹងហើយអញ្ចឹងសម្រាប់អ្នកថ្មីកុំភ្លេចជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំអ្នកមួយទៅដើម្បីទទួលបាននៅវីដេអូនៃការចែករំលែកថ្មីថ្មីពី Channel របស់ខ្ញុំអញ្ចឹងណាអូខេឥឡូវយើងចូលទៅកាន់ Play Store ទាំងអស់គ្នាឬក៏បងប្អូនទាំងគ្នាអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំមួយហ្នឹងខ្ញុំមាន link មួយសម្រាប់បងប្អូនទាំងគ្នាធ្វើការចុចទៅវានឹងនាំចូលទៅកាន់ Play Store ដូចគ្នាឥឡូវខ្ញុំសូមថយចូលទៅកាន់ Play Store ហ្នឹងហើយអញ្ចឹងគឺនេះគឺជាកម្មវិធីមួយអូខេគឺជាកម្មវិធីខ្មែរស្ដាប់នេះគេដាក់ស្ដាប់ចម្រៀងបានលុយអញ្ចឹងណាវាមានជាមួយនឹងពាណិជ្ជកម្មមកគេអញ្ចឹងទៅតែឥឡូវបើសិនជាបងប្អូនទាំងគ្នាចង់ដឹងជាមួយនឹងកម្មវិធីមួយនឹងគេលេងយ៉ាងម៉េចនឹងឲ្យគេរកលុយយ៉ាងម៉េចបងប្អូនទាំងគ្នាតាមដានជាមួយខ្ញុំទាំងអស់គ្នានឹងឲ្យតែឥឡូវយើងសុំធ្វើការចុចបើកដើម្បីយើងធ្វើការចោះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងហើយជាមួយនឹងកម្មវិធីមួយនឹងគឺជាកម្មវិធីរបស់ខ្មែរហើយជាបទចម្រៀងរបស់ខ្មែរទាំងអស់ដែលមាននៅក្នុងនឹងអញ្ចឹងណាអូខេចឹងបងប្អូនទាំងគ្នានេះគេប្រាប់ពីរបៀបនៃការរកកាក់ឬក៏រកផាញ់បងប្អូនទាំងគ្នាស្ដាប់បទចម្រៀងសន្សំសំទៅគឺបងប្អូនទាំងគ្នានឹងទទួលបានកាក់ដូចគ្នាចឹងណាសម្រាប់នៃការស្ដាប់ដូចមួយបទចម្រៀងនេះបងប្អូនទាំងគ្នានេះគេដាក់នៅខាងនេះទាំងអស់ហ្នឹងបងប្អូនទាំងគ្នាអាចមើលបានចឹងសម្រាប់នៃចំនួនលុយគឺខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាទៀតឯចំនួនលុយគឺគេដាក់ឯងនៅខាងក្រោមនេះបងប្អូនទាំងគ្នាគឺចាប់ពី100ដុល្លារបានយើងអាចធ្វើការដកបានហើយដកហ្នឹងគឺដកតាមរយៈ ABA ទៀតហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាអត់តន់មាន ABA បងប្អូនទាំងគ្នាគួរតែបង្កើត ABA មួយទៅឬក៏បង្កើតនៅក្នុងទូរស័ព្ទដៃក៏បានដែរបងប្អូនទាំងគ្នាអត់បាក់ទេ ABA សម្រាប់បងប្អូនទាំងគ្នានេះដោនឡូតតែ ABA មួយមកបងប្អូនទាំងគ្នាអាចធ្វើការបង្កើតតាមរយៈទូរស័ព្ទដៃបងប្អូនទាំងគ្នាបានដោយសារ ABA ឥឡូវគេអាប់ដេតហើយហ្នឹងហើយឥឡូវយើងចូលមកសាច់របស់យើងវិញបងប្អូនទាំងគ្នាយើងចុចពាក្យថាយល់ព្រមទៅដើម្បីយើងចូលទៅមើលបងប្អូនគ្នានេះសិតសឹងជាបទចម្រៀងខ្មែរតារាល្បីនៅក្នុងស្រុកខ្មែរទាំងអស់ដែលមានបោះសម្លេងនៅក្នុងស្រុកខ្មែរអញ្ចឹងណាអូខេក៏បងប្អូនទាំងគ្នាចូលទៅស្ដាប់បទចម្រៀងមួយណាក៏បានដែរខ្ញុំប្រាប់ពីរបៀបស្ដាប់សិនអូខេគឺឥឡូវយើងស្ដាប់បទចម្រៀងមួយនឹងទៅដោយសារតែខ្ញុំអត់ចង់ឲ្យវាឮសម្លេងទេអញ្ចឹងនីតិរបស់គេគឺវាទៀតមាននៅខាងក្រោមនេះតើវាដើរចប់នាទីទើបបងប្អូនទាំងគ្នាទទួលបានជាមួយនឹងផាញ់របស់គេអញ្ចឹងណាអូខេបងប្អូនទាំងគ្នា play វាចប់រយៈពេល4នាទីនឹងមកទើបទទួលបានជាមួយនឹងផាញ់របស់គេនៅចំណុចខាងលើនេះអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ពីរបៀបនៃការរកហើយខ្ញុំប្រាប់មួយទៀតនៃការណែនាំទៅកាន់មិត្តភ័ក្តិអញ្ចឹងណាបងប្អូនទាំងគ្នាអាចឃើញនៅចំណុចខាងលើហ្នឹងឯងដែលឃើញអូខេគេដាក់អ្នកណែនាំហ្នឹងគឺបងប្អូនទាំងគ្នាគ្រាន់តែចុចដែលកូដអ្នកណែនាំហ្នឹងមកគឺបងប្អូនទាំងគ្នាយកកូដដែលពីណាគេបានណែនាំបងប្អូនអញ្ចឹងណាអញ្ចឹងលេខកូដរបស់ខ្ញុំមាននៅលើវីដេអូមួយហ្នឹងសម្រាប់បងប្អូនទាំងគ្នាយកជួយដាក់អញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាគាត់យកកូដរបស់គេណែនាំយកមកដាក់លេខហ្នឹងមកហើយចុចពាក្យថាយកលុយនេះមកគឺជាការស្រេចហើយអូខេឥឡូវខ្ញុំសូមធ្វើការដាក់កូដអ្នកណែនាំរបស់ខ្ញុំមួយសិនហើយកូដរបស់ខ្ញុំមាននៅលើវីដេអូមួយហ្នឹងឥឡូវខ្ញុំសូមធ្វើការដាក់កូដអ្នកណែនាំរបស់ខ្ញុំមួយហ្នឹងហើយឥឡូវខ្ញុំចុចពាក្យថាយកលុយហ្នឹងហើយអូខេឥឡូវខ្ញុំបានដាក់លេខកូដអ្នកណែនាំរួចអូខេឥឡូវយើងចុចពាក្យថាយកកាក់ហ្នឹងទៅឥឡូវយើងរងចាំពាណិជ្ជកម្មចប់សិនទៅបងប្អូនទាំងគ្នាអូខេនៅពេលបងប្អូនទាំងគ្នានៅពេលដែលចុចនេះបងប្អូនទាំងគ្នារងចាំនីតិរបស់គេដែរអញ្ចឹងណាដើម្បីទទួលបានជាមួយនឹងកាក់នៅខាងក្រោមនេះគឺគេនឹង free ឲ្យបងប្អូនទាំងគ្នាជួនកាលឲ្យ10កាក់ឬក៏ជួនកាលឲ្យដល់100កាក់អញ្ចឹងណាអាស្រ័យលើបងប្អូនទាំងគ្នាចាំរងចាំនីតិរបស់វាឡើយនឹងអស់អញ្ចឹងណា
អូខេអញ្ចឹងបងប្អូនបងប្អូនថយមកវិញមកគឺបងប្អូនបងប្អូនចំណាំនៅពេលដែលបងប្អូនបងប្អូនបានដាក់កូដហើយគឺបងប្អូនបងប្អូននឹងមានលុយចំនួន 2,000 រៀលនៅក្នុងនឹងតែម្ដងឃើញទេបងប្អូនបងប្អូនហ្នឹងហើយអញ្ចឹងគឺបងប្អូនបងប្អូនចំណាំឡើយហ្នឹងនៅពេលដែលបងប្អូនបងប្អូនបានដាក់លេខកូដអ្នកណែនាំនៅណាម្នាក់បងប្អូនបងប្អូននឹងទទួលបាន 2,000 រៀលសម្រាប់នឹងការដាក់គឺដាក់បានតែម្ដងទេបងប្អូនបងប្អូនអញ្ចឹងសូមបញ្ជាក់ទៅកាន់បងប្អូនបងប្អូនឲ្យកាន់តែច្បាស់ជាមួយនឹងកម្មវិធីហ្នឹងកុំឲ្យបងប្អូនបងប្អូនច្រឡំថានៅពេលដាក់លេខកូដនៅណាម្នាក់គឺបាន 2,000 អញ្ចឹងបងប្អូនតោះគ្នាដើរយកតែលេខកូដគេមកដាក់គឺនឹងទទួលបាន 2,000 មិនមែនអញ្ចឹងទេអូខេអញ្ចឹងបងប្អូនតោះគ្នាសូមយល់នឹងចំណុចនេះហ្នឹងគឺខ្ញុំខ្លាចបងប្អូនខ្លះគាត់ច្រឡំអញ្ចឹងណាអូខេហើយនៃការស្ដាប់បទចម្រៀងគឺបងប្អូនតោះគ្នាស្ដាប់ទៅដើម្បីស្ដាប់ទទួលបានជាមួយនឹង point របស់គេបងប្អូនតោះគ្នាស្ដាប់ឲ្យចប់នីតិរបស់គេទើបទទួលបានជាមួយនឹង point នៃការរក point របស់គេអញ្ចឹងណាអូខេអូខេអញ្ចឹងដូចតែខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនទាំងគ្នាដែលយើងស្ដាប់បទចម្រៀងអញ្ចឹងបើសិនជាធម្មតាបើសិនជាបងប្អូនទាំងគ្នាចូលទៅស្ដាប់បទចម្រៀងនៅក្នុង YouTube គឺបងប្អូនទាំងគ្នាមិនទទួលបានជាមួយនឹងលុយទេបងប្អូនទាំងគ្នាស្ដាប់បទចម្រៀង YouTube គឺជួនកាលបងប្អូនទាំងគ្នាអាចស្ដាប់បទខ្មែរដែរហ្នឹងអញ្ចឹងបងប្អូនទាំងគ្នាអាចចូលមកស្ដាប់នៅក្នុងនេះទៅវាមានបទច្រើនមែនទែនហើយបងប្អូនទាំងគ្នាអាចធ្វើការស្ដាប់បានអញ្ចឹងណាអញ្ចឹងបងប្អូនទាំងគ្នាស្ដាប់ហើយគឺបងប្អូនទាំងគ្នានឹងទទួលបានអត្ថប្រយោជន៍ពីកម្មវិធីមាននឹងវិញទៀតគ្រាន់តែយើងស្ដាប់បទចម្រៀងសោះយើងគ្រាន់តែទុកចោលគឺយើងទទួលបានជាមួយលុយចេញពីកម្មវិធីមាននឹងដែរនៅក្នុងមួយបទគឺគេឲ្យចំនួន 11 point បងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាអាចអន្សមទៅអន្សមតិចតិចទៅគឺមួយថ្ងៃយើងរកបាន 1,000 point អញ្ចឹងទៅអូខេឬក៏ 2,000 ទៅអាស្រ័យបងប្អូនទាំងគ្នាស្ដាប់ច្រើនស្ដាប់តិចអញ្ចឹងណាអូខេអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាចង់ធ្វើការបដូរ point ចេញពីកម្មវិធីមួយនឹងវិញតែយើងបដូរដោយរបៀបណាគ្រាន់តែបងប្អូនទាំងគ្នាចុចទៅលើរូប point មួយនឹងទៅគឺគេមានចំនួនកន្លែងដូររបស់គេបងប្អូនទាំងគ្នាហើយកន្លែងដូរ point របស់គេនេះចំនួនកាក់របស់គេរឿងច្រើនដែរទើបទទួលបាន1ដុល្លារហ្នឹងហើយបងប្អូនទាំងគ្នាមើលទៅចំនួនកាក់រឿងច្រើនដែរអូខេហ្នឹងហើយអញ្ចឹងនៅពេលដែលបងប្អូនទាំងគ្នារកបានកាក់ចំនួនប៉ុណ្ណឹងបងប្អូនទាំងគ្នាអាចធ្វើការចុចខាងក្រោមនេះទៅគឺវានឹងបដូរឲ្យចំនួនលុយរបស់យើងហើយហើយចំនួនខាងនេះគឺចំនួននៃទឹកប្រាក់របស់យើងដែលយើងរកបានអញ្ចឹងណាគឺគេនឹងប្រាប់យើងអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយគឺខ្ញុំចោះឈ្មោះហើយដាក់លេខកូដណែនាំខ្ញុំទទួលបានចំនួនលុយ 2,000 រៀលតែម្ដងហើយសម្រាប់នៃការដកលុយចាប់ពី100ដុល្លារឬក៏100ដុល្លារតែម្ដងនេះគេដាក់ចំណាំនៃការដកលុយតែបំផុតគឺ100ដុល្លារអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងយើងអាចធ្វើការរកលុយបានច្រើនទៀតនៅពេលបងប្អូនទាំងគ្នាធ្វើការដាក់លេខកូដអ្នកណែនាំឬក៏ណែនាំទៅកាន់មិត្តភ័ក្តិបន្តទៀតអញ្ចឹងបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹងទឹកលុយរបស់គេកាន់តែច្រើនទៅតាមនឹងដូចជាកម្មវិធីចាយសិនដែរអញ្ចឹងណាព្រោះកម្មវិធីចាយសិនដំបងគឺនៃការចោះឈ្មោះដំបងក៏ទទួលបាន 2,000 រៀលដូចគ្នាដែរអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងចូលរួមលេងជាមួយនឹងកម្មវិធីខ្មែរឬក៏គាំជួយគ្រប់គ្រងនឹងកម្មវិធីខ្មែរទាំងអស់គ្នាដើម្បីយើងធ្វើការរកលុយចេញពីកម្មវិធីមួយនឹងទាំងអស់គ្នាផងដែរអូខេហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នានៅអត់ទាន់យល់ឬក៏អត់ច្បាស់នៅចន្លោះអីណាគឺសូមបងប្អូនទាំងគ្នាសូមខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងហើយដើម្បីខ្ញុំដឹងពីចម្ងល់បងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងខ្ញុំនឹងជួយដោះស្រាយតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូមួយនេះគឺខ្ញុំអត់មានអីច្រើនទេបើសិនជាបងប្អូនទាំងគ្នាចូលចិត្តកុំភ្លេចជួយ Like ជួយ Share នៅវីដេអូមួយហ្នឹងដើម្បីឲ្យទៅកាន់មិត្តភក្តិបងប្អូនទាំងគ្នាឲ្យគាត់បានដឹងហើយឲ្យគាត់ចោះឈ្មោះលេងជាមួយនឹងកម្មវិធីមួយហ្នឹងគាត់តែស្ដាប់បាត់ចម្រៀងសោះយើងទទួលបានជាមួយនឹងលុយដើម្បីយើងធ្វើការដកយកមកចាយដែរអញ្ចឹងណាគឺងាយស្រួលមែនតើបងប្អូនទាំងគ្នាមានតែទូរស័ព្ទដៃមួយយើងអាចធ្វើការរកលុយបានឬក៏មាន2 3កាន់តែល្អហ្នឹងហើយហើយបងប្អូនទាំងគ្នាចេះណែនាំទៅកាន់មិត្តភ័ក្តិបន្តទៀតកាន់តែល្អឬក៏កាន់តែពិសេសថែមទៀតចឹងណាអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេអូខេសម្រាប់អ្នកថ្មីដែលកុំភ្លេចជួយចុចប៊ូតុង Subscribe នៅក្នុងរបស់ខ្ញុំអ្នកមួយឬក៏ Channel ថ្មីរបស់ខ្ញុំហ្នឹងបើសិនជាបងប្អូនទាំងគ្នាចូលចិត្តឬក៏ជួយគាំទ្រមកកាន់ channel ថ្មីរបស់ខ្ញុំអ្នកមួយទៅអូខេហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីទៀតខ្ញុំនឹងមានអ្វីដែលថ្មីដែលចង់ចែកមេលេខទៅកាន់បងប្អូនបន្តទៀតចឹងណាអូខេជួបគ្នានៅវីដេអូដែលថ្មី